បាទបន្តពីយើងកំពុងហើយគឺយើងមើលត្រីវាចិត្តឡើងពណ៌លឿងយើងតែបាញ់មិញខ្ញុំភ្លេចប្រាប់ថាហេតុមូលហេតុអ្វីដែលខ្ញុំហាន់ត្រីទូទៅនឹងហើយហេតុអីបើខ្ញុំរាក់មកតើគឺមូលហេតុមួយគឺបើណាត្រីដែលយើងហាន់ជាចំណិតចរិយាបើយើងមិនមានមកតើជួយទៅគឺអាចត្រីនោះអាចបែកសាច់ចាប់ខ្លាអញ្ចឹងវាអត់មិនដុំដុំអញ្ចឹងទេអូខេឥឡូវយើងរួចរាល់ហើយយើងចាប់ដើមស្រង់ដើមស្រង់អូខេនឹងហើយស្រួយអោះយ៉ាងនេះតើវាអត់វាស្រស់ខ្លាំងអស់ទេវាសរុបខាងហើយជាមនតិទៅ2នាទីសិនហើយហើយសរុបតែគឺបងតោះហើយតោះហើយយើងចាប់បានវាត្រីដាក់ចានហេអោះយើងចាប់បានរៀបសាច់យើងដាក់ទៅអូខេដូចជាតាស្រាច់ទាំងហើយយើងរៀបហើយយើងស្រង់ទឹកសតរបស់វាឃើញទេរួចរាល់ហើយឈិតថាងាយស្រួលធ្វើអញ្ចឹងកុំភ្លេចធ្វើហូបនៅតាមផ្ទះទាំងអស់គ្នាណាអរគុណបាយបាយ